ទូព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំសូមស្ដេចយើងទតនិងទស្សនាព័ត៌មានព្រះរាជការភាពសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងទិដ្ឋភាពដូចតទៅក្នុងឱកាសសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតអឹងកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងលោកជំទាវជាអនុប្រធាននិងអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីចូលក្រាបថ្វាយបង្គំគាល់និងថ្វាយព្រះពរនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2021មុននឹងប្រោសព្រះរាជទាននៅព្រះរាជសវនាការដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតរដ្ឋមន្ត្រីនិងគណៈប្រតិភូអញ្ជើញចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឦសាននៃព្រះរាជដំណាក់គន្ធោបុប្ផានៃព្រះបរមរាជវាំងការថ្វាយនៅគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនៅសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករុណាธิគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជកិច្ចបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននូវឯករាជ្យបូរណភាពទឹកដីការឯកភាពជាតិប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នក្នុងកម្មវិធីបន្តសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតអឹងកន្ថាភាវីព្រមទាំងលោកជំទាវជាអនុប្រធាននិងអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីចូលក្រាបថ្វាយបង្គំគាល់នៅព្រះរាជដំណាក់គន្ធោបុប្ផាក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2021ដើម្បីថ្វាយព្រះពរនិងទូលថ្វាយអំពីលទ្ធផលការងារដែលក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីខិតខំសម្រេចបានក្នុងពេលកន្លងមកសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្របានយាងចូលរួមដង្ហែថ្វាយក្នុងព្រះរាជសវនាការដ៏វិសេសវិសាលនេះផងដែរលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាផ្លែឈើក្រណាត់សម្ពុតហូលទៅតាមប្រពៃណីដ៏ថ្កើងថ្កានរបស់ប្រជាជាតិខ្មែរសារលិខិតថ្វាយព្រះពររបាយការណ៍សកម្មភាពក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្នុងឆ្នាំ2021ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ប្រកបដោយតម្លៃខ្ពង់ខ្ពស់ជូនលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងអនុប្រធាននិងអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្នុងម្នាក់ទទួលបានសៀវភៅស្ដីអំពីព្រះរាជសកម្មភាពសង្គមគិច្ចមនុស្សធម៌និងព្រះរាជសមិទ្ធផលដ៏ឧត្តមឧត្តមគ្រប់ផ្នែកជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ប្រុសព្រះរាជទានជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងប្រទេសក្នុងឆ្នាំ2019-2020 សៀវភៅស្ដីអំពីល្ខោនស្បែកធំដែលជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរបន្តជួយថែរក្សានិងលើកតម្កើងសិល្បៈបុរាណជាតិសៀវភៅស្ដីអំពីគ្រឿងឥស្សរិយយសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានមហាកិត្តិយសដ៏ធំធេងទទួលបានគ្រឿងឥស្សរិយយសមិត្តភាពនៃសាធារណរដ្ឋប្រជាមានិតចិនដែលមានតម្លៃខ្ពង់ខ្ពស់បំផុតថ្វាយដោយឯកឧត្តមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយតបទៅនឹងព្រះរាជកុណូបការៈដ៏ថ្លៃថ្លារបស់ព្រះអង្គក្នុងព្រះរាជកិច្ចលើកកម្ពស់ទំនាក់ទំនងមិត្តភាពកម្ពុជាចិននិងប្រតិទិនឆ្នាំ2021ជាមួយគ្នានេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យចំនួន$5,000សហរដ្ឋអាមេរិកដែលជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាសម្រាប់បន្តជួយទ្រទ្រង់សកម្មភាពរបស់ក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីឲ្យសម្រេចទទួលបានជោគជ័យជាបន្តទៅទៀតលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានទូលថ្វាយសន្ទរកថាមានខ្លឹមសារជាអាចថាក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់គម្រប់85ព្រះវស្សាយាងចូល86ព្រះវស្សាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសុក្រ9កើតខែបឋមសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី18ខែមិថុនាឆ្នាំ2021ខាងមុខនេះខ្ញុំម្ចាស់តាំងនាមប្រធានអនុប្រធានសមាជិកសមាជិកាក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីសូមព្រះបរមរាជានុញ្ញាតសម្ដែងនៅភក្ដីភាពប្រកបដោយកតញ្ញូតាធម៌តបស្នងព្រះមហាករុណាธิគុណដ៏ធំធេងក្នុងមនោសញ្ចេតនាគោរពអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដែលព្រះអង្គបានលះបង់ព្រះកាយពលក្នុងព្រះរាជសកម្មភាពដ៏ឧត្តមឧត្តមដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជារាស្ត្រជាកូនចៅទួតជាទីស្នេហារបស់ព្រះអង្គជាពិសេសលើវិស័យមនុស្សធម៌សង្គមគិច្ចនិងសុខភាពជាទូទៅក្នុងឱកាសដ៏មហាប្រសើរថ្លៃថ្លានេះយើងខ្ញុំម្ចាស់ទូលបង្គំសូមលំអោនកាយលើកដៃប្រណម្យបួងសួងសូមគុណបុណ្យព្រះរតនត្រ័យកែវទាំង3ទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រព្រះបារមីនៃព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយ៉ានីខ្មែរគ្រប់ព្រះអង្គជាពិសេសដូចជាបារមីនៃដួងព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនិងសូមបួងសួងដល់ទេវតាឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ព្រះនាមមុន្តាទេវីសូមជួយទ្រទ្រង់បីបាច់ថែរក្សាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គទាំងទ្វេបានប្រកបដោយព្រះរាជសុខភាពបរិបូរណ៍ព្រះជន្មយឺនយូរព្រះកាយពលមាំមួនដើម្បីព្រះអង្គគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់សម្រាប់ប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គអស់កាលជាអង្វែងតរៀងទៅលោកជំទាវគតិបណ្ឌិតអឹងកន្ថាភាវីបានទូលថ្វាយផងដែរអំពីលទ្ធផលដ៏ប្រសើរដែលក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានខិតខំក្រោមព្រះរាជឧបត្ថម្ភដ៏ឧត្តមឧត្តមពីសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីនិងការជួយឧបត្ថម្ភគាំទ្រដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាអនុប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានធ្វើឲ្យការអនុវត្តនៅគ្រប់ភារកិច្ចទទួលបានជោគជ័យក្នុងការលើកកម្ពស់តម្លៃសេចក្តីថ្លៃថ្នូរទូនាទីនិងជីវភាពរស់នៅរបស់ស្ត្រីកម្ពុជាឲ្យមានភាពល្អប្រសើរឡើងជាបន្តបន្ទាប់ក្នុងឱកាសដ៏និខិតរឹកនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យមានព្រះរាជសវណ្ណីប្រោសព្រះរាជទាននៅការសំណេះសំណាលដោយសេចក្តីនឹករលឹកសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅជូនលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងលោកជំទាវជាអនុប្រធាននិងអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដែលមានវត្តមានក្នុងឱកាសដ៏ថ្លៃថ្លានេះ
សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណដ៏ជ្រាលជ្រៅជូនលោកជំទាវប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដែលបានដឹកនាំគណៈប្រតិភូចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរជ័យសិរិមង្គលដ៏បវរមហាប្រសើរក្នុងឱកាសដ៏មហានក្ខត្តឫក្សថ្លៃថ្លាបំផុតនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាដ៏ឧត្តុង្គឧត្តមនៃព្រះអង្គដែលពោរពេញដោយភាពសប្បាយរីករាយជ័យមង្គលនិងជាប្រវត្តិសាស្ត្ររបស់ប្រជាជាតិយើងនាឆ្នាំនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណដោយសេចក្តីកោតសរសើរដ៏កក់ក្ដៅចំពោះសេចក្តីខិតខំប្រឹងប្រែងរបស់លោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដែលមានការជួយឧបត្ថម្ភគាំទ្រដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងជាអនុប្រធានកិត្តិយសដ៏ឆ្នើមនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានជួយជំរុញឲ្យយុទ្ធនាការរបស់ក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីទទួលបានជោគជ័យជាបន្តបន្ទាប់លើការបំពេញសកម្មភាពសំខាន់ទាំងឡាយក្នុងការលើកកម្ពស់សិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូរអំណាចតួនាទីរបស់ស្ត្រីនិងធ្វើឲ្យស្ត្រីកម្ពុជាមានជីវភាពរស់នៅកាន់តែល្អប្រសើរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននឹងការសំណេះសំណាលផងដែរអំពីការបន្តយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមទាំងឡាយនៃការបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាជាកូនចៅទូតរបស់ព្រះអង្គដោយគោរពដង្ហែតាមព្រះរាជដម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបរមរដ្ឋនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឆ្លៀតក្នុងឱកាសដ៏មហាប្រសើរនេះដែរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសូមសម្ដែងនូវសេចក្តីកោតសរសើរដ៏កក់ក្ដៅនិងសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រតិបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាដែលជាអ្នកស្នេហាជាតិដ៏ឧត្តុង្គឧត្តមបានខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការដឹកនាំនិងការកសាងប្រទេសជាតិយើងឲ្យមានការរីកចម្រើនថ្កុំថ្កើងលើគ្រប់វិស័យប្រកបដោយសេចក្តីសុខសុភមង្គលព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យសិរិមង្គលចំពោះលោកជំទាវគតិបណ្ឌិតប្រធានព្រមទាំងលោកជំទាវអនុប្រធានអគ្គលេខាធិការនិងសមាជិកសមាជិកានៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីគ្រប់រូបសូមសម្រេចទទួលបានជោគជ័យយ៉ាងធំធេងថែមទៀតក្នុងបេសកកម្មបម្រើជាតិមាតុភូមិនិងប្រជារាស្ត្រពិសេសស្ត្រីកម្ពុជាព្រមទាំងបានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជការភាពសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា